ដល់កអានេះចេះសំណាងយើងបានអាវនៅពីក្រៅដើម្បីចាប់ទៅហើយអាវក្នុងហើយលិចសពតែម្ដង មន់នេះដូចអាមន់អីគេអាមន់ខ្វាយអើអាដូចអាជ្រូកខ្វាយហ្នឹង ចូលគេអាំងគំនាមបច្ចេកទេស តែចូលអីគេអឺអញ ឲ្យបានលើបានឲ្យបានលើបាន ដោត អើឡូចុងភៅតាគេចុងភៅតាគេមិនសិនឈ្មោះ មេមេ អើ អញថា ឯងឯងឈួតអាឃើញមក ពេលយ៉ាវសិនចុងបែបានដេកសោះយ៉ាងម៉េចដេកបានតិចវារៀងអត់ទៅងុយដេកទេអូដាក់ពេលយ៉ាវអូ យប់មិញនេះគឺថាខ្ញុំរវល់ជាប់ដៃធ្វើការងារខ្លាំងពេកដូចជាម៉ោង2:10ជាងបានខ្ញុំបានដេកហើយបានដេកតែ1ម៉ោង2ម៉ោងទេបន្ទាប់មកទៅជួយការងារម៉ាក់ប៉ាបាទអញ្ចឹងតម្រាំតែខ្ញុំ clear ការងាររួចដូចជាម៉ោង7ជាងដូចជា7:08អីហើយតម្រាំតែ clear ការងារហើយហ្នឹងគឺថាអស់កម្លាំងត្រូវការ energy ត្រូវការកាហ្វេត្រូវការអីចឹងទៅបាទហើយកាហ្វេនៅចិត្តចិត្តផ្ទះទេបាទអញ្ចឹងកាហ្វេនេះកាហ្វេកម្មមើលដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹង គេល្បីខ្លាំងមែនតើជាពិសេសកាហ្វេគេឆ្ងាញ់អញ្ចឹងណាហើយប្រម៉ូទហាងគេទៀត ហើយឥឡូវនេះមកអង្គុយសិនបាទអត់ទាន់ដល់លេខរៀងយើងទេបាទលេខរៀងយើងនៅឆ្ងាយទៀតហ៎ ឥឡូវនេះគេថាយើងកាហ្វេបានហើយកាហ្វេបានហើយអញ្ចឹងខ្ញុំបើកក្បាល intro បានតិចសិនបាទ ពេលអ្នកទាំងគ្នាបាទវិលត្រឡប់មកកាន់វីដេអូថ្មីទៀតហើយបាទថ្ងៃនេះគឺថាខ្ញុំជិះដំណើរទៅដល់លេងមុននឹងជិះដំណើរទៅដល់លេងនេះគឺថាខ្ញុំត្រូវញ៉ាំកាហ្វេមួយសិនដើម្បីជាជំនួយ energy របស់ខ្ញុំបាទ ហ្នឹងក្បាល intro របស់ខ្ញុំគឺថាសួស្តីអ្នកទាំងអស់គ្នាតែប៉ុណ្្នឹងឯងតែតែសាមញ្ញសាមញ្ញធម្មតាឥឡូវនេះគឺថាពួកម៉ាក់ខ្ញុំចាំយូរពេកស្រេចថាឪអើយដល់ម៉ោងហើយគេទៅចោលអស់ហើយបាទ ថ្ងៃនេះគឺជាលទ្ធផលដែលយើងជិះមកនេះទេសុយយ៉ាដល់កអានេះចេះសំណាងយើងបានអាវនៅពីក្រៅដើម្បីចាប់ទៅហើយអាវក្នុងហើយលិចសពតែម្ដង ឥឡូវនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាតែម្ដងទៅបាទគឺថាខ្ញុំបានមកដល់ភ្នំកលែនហើយបាទអញ្ចឹងគឺថាមកកន្លែងមួយដែលខ្ញុំទិញរបស់របរដូចជាមន់អីលើកមុនអីចឹងទៅបាទប៉ុន្តែថ្ងៃនេះគឺថាខ្ញុំអត់បានទិញមន់ទិញអីទេខ្ញុំមានរបស់ផ្ទាល់ខ្លួនអីមកស្រាប់អីចឹងណាហើយយើងទិញបាយទិញអីតែប៉ុណ្្នឹងឯងអ្នកនរទិញបាយទិញអីដូចជា10ប្រអប់ហើយគ្នាយើងប្រហែលជា10នាក់10អីហ្នឹងហើយបាទហើយគិតលុយទេអស់10000បាទគិតលុយអស់10000បាទលុយសុទ្ធតែម្ដងបាទ មើលទៅដូចជាខ្វះគ្រឿងអីច្រើនគួរសមដែរមើលទៅដូចសេរីចង់ទិញនំទិញអីចឹងណាហើយទិញគ្រឿងដូចជាប៊ីចេងដូចជាអីចឹងទៅបាទដូចជាខ្ជូងដូចជាអីចឹងទៅបាទអីដូចជាអីដូចជាអីច្រើនម៉េះ ហើយយើងខ្វះតកកខ្វះអីចឹងទៅយើងទិញបន្ថែមបន្តទៀតទៅចឹងណាហើយពួកយើងបានធ្វើដំណើរមកដល់ទីតាំងគឺថា O Panda បាទទីតាំងនេះគឺថា O Panda ល្បីខ្លាំងមែនទែន viral ខ្លាំងមែនទែនប៉ុន្តែកន្លែងនេះអត់សូវស្អាតបានទេពួកខ្ញុំដូចជាធ្លាប់មកម្ដងហើយហើយ season នេះមើលទៅ update រៀងលយជាងមុនមើលទៅទំនងជាងមុនតែម្ដងបាទ មកដល់អូខ្លាក់មុំអីទៅទៀតយើងរៀបចំអាំងសាច់អាំងអីចឹងណាហើយយើងបង្កាត់ភ្លើងប្រើប្រើទៅហើយណាខ្ជុងណាអីយើងនេះនេះខ្ជុងនេះនេះខ្ជុងនេះថ្ងៃនេះគេថាមុខម្ហូបយើងមានច្រើនមុខមេរៀបរាប់ទៅមុខម្ហូបមានអីគេខ្លះ បកាបកងមឿនសាច់ជ្រូកសាច់គោប៉ុណ្ណឹងហើយមេ រៀបចំដាក់ជាក់ជាក់តិចតិចអីមកប្រើប្រើអញ្ចឹងណាហើយតិចទៀតយើងរៀបចំអាំងសាច់អាំងអីគេមុនមេមុខម្ហូបទី1អូ អាំងសាច់គោបានញ៉ាំលឿន ខេកន្លែងមកម្ដងពីរដងហើយតោះមេចូលប្លុកអឺនេះអីគេនេះ មុខម្ហូបថ្ងៃនេះគឺថាច្រើនមុខមែនទែនគឺយើងលាយចម្រុះសាច់មឹកសាច់បកាសាច់ក្តាមសាច់អីដូចតែបានរាយរាប់នៅក្នុងវីដេអូអញ្ចឹងហើយឥឡូវនេះពួកយើងបាន clean អីពួកយើងបានញ៉ាំអីបដាបដាទៅបាទដោយសារតែគ្នាខ្ញុំអត់ទាន់បានញ៉ាំបាយទាំងអស់គ្នាអញ្ចឹងដូចតែគេដូចតែឯងដែរខ្ញុំក៏មិនទាន់បានញ៉ាំគ្នាខ្ញុំក៏មិនទាន់បានញ៉ាំអត់បានញ៉ាំទាំងអស់គ្នាបានតែកាហ្វេព្រឹកឡើងមួយកែវហ្នឹងឯងបាទ អង្គុយញ៉ាំបាយនៅក្នុងកញ្ចុះវាមិនឆ្ងាញ់ទេបានតែអង្គុយក្នុងទឹកមានអារម្មណ៍ថាជែកជែកស្រួលចិត្តចឹងណាហើយនេះគឺជាមុខម្ហូបចុងក្រោយរបស់យើងមានបកាហើយនឹងសាច់មាន់ព្រៃមាន់ព្រៃមាន់ព្រៃទៀតមាន់ស្រែសុទ្ធតែម្ដងមកសុទ្ធ100% មន់នេះដូចអាមន់អីគេអាមន់ខ្វាយអើអាដូចអាជ្រូកខ្វាយហ្នឹង ចូលគេអាំងគំនាមបច្ចេកទេស តែចូលអីគេអឺអញ ឲ្យបានលើបានឲ្យបានលើបាន ដោត អើឡូចុងភៅតាគេចុងភៅតាគេមិនសិនឈ្មោះ មេមេ អើ អញខ្លាចគាត់លេងធ្វើអីស៊ី នេះគឺជាវីដេអូដែលកំ pl ែងកំ pl ែងហើយរីករាយរីករាយទាំងអស់គ្នា ហើយអ្នកទាំងអស់គ្នាកុំប្រកែប្រកាន់អីហើយនេះបាទខ្ញុំថតដូចជ្រុកតែម្ដងបាទហាត់ប្រានយ៉ាងណាក៏នៅតែថតដែរបាទ ឯងឈួតអាឃើញមក Sunset កំពុងតែរៀបលិចអីហើយនេះផ្លូវចុះទៅវិញខោបទៅនេះស្អាតមែនទែន Cool. អូយមិនស្អាតមែនទែន Oh my God. Bye bye. Yeah. បេះដូងខ្ញុំវាហូរទឹកភ្នែករឿងច្រើនបញ្ហាច្រើនពេកបោកស្នេហ៍ជាជាបោកក្របបែកដេកចាំខុសពីរឿងដាំចេកបេះដូងខ្ញុំវាហូរទឹកភ្នែករឿងច្រើនបញ្ហាច្រើនពេក។